ថ្ងៃនេះខ្ញុំមកvisit ភ្នូលោកប្រធានាធិបតីស្រុកខ្មែរលោកតាឡូណូចានេះឥឡូវហ្នឹងមានធូបអីហើយខ្ញុំសូមអុជធូបតើពុកនោះលោកប៉ាខ្ញុំគាត់កំពុងតែជូតលាងចាអាយប្រេកតនេះប្រព័ន្ធគាត់ហើយនេះអត់តែខ្ញុំទៅជួយគាត់ដល់ផ្កាខ្ញុំទៅទៅនោះចាខ្ញុំជួយខាងកន្លែងគាត់ជួយចានោះគឺជាកូនច្បងរបស់លោកប្រធានាធិបតីលន់ណូលោកអីចាអញ្ចឹងបងប្អូនមកដល់មកដល់អញ្ចឹងបងប្អូនណាមិនដែលបានឃើញលោកធានាធិបតីលន់ណុលគឺថាមើលតាម live ទៅឃើញហើយចាចានេះគឺរូបគាត់ពេញគាត់កើតឆ្នាំ1913ហើយគាត់បើស្អីគេហៅអីគេមរណៈហ៎គាត់បានចាក់ឋានឆ្នាំ1985ចាចាក់ឋានវាលោកទៅ1985ចាថតទៅនោះណាំទៅចន់លើទៅឥឡូវហ្នឹងនាំគ្នាចាំលោកមកសូត្រមន្តម្លានទៀតបាំងស្អប់បាំងស្គូលឲ្យយើងមកអង្គុយធំណាសូត្រអញ្ចឹងយើងខ្មក់យើងរៀសយើងអង្គុយខាងណោះយើងចាអញ្ចឹងតោះយើងមកឲ្យយកកន្ទេល2ហ្នឹងណាយកកន្ទេលម៉ានប្រាប់ថាឲ្យយកកន្ទេល2មកអូខេ